សួស្តីអ្នកនរគ្នាវិលជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹង World Style ហើយថ្ងៃនេះ World Style នឹងលើកយកនៅកលឹកថ្មីមួយយកមកចែករំលែកជាមួយនឹងអ្នកនរគ្នាដើម្បីបានជារៀបដឹងនៅក្នុងការប្រកាសទូរស័ព្ទដៃ iPhone បាទអញ្ចឹងថ្ងៃនេះទាំង World Style នឹងបង្ហាញអ្នកនរគ្នាអំពីវិញនោះក៏សូមរីករាយតាមដានជាមួយនឹងការបង្ហាញរបស់ World Style ដូចតទៅអញ្ចឹងថ្ងៃនេះ World Style នឹងបង្ហាញអ្នកនរគ្នាអំពីរបៀបដែលយើងអាចលេង StyleiPhone 11 Pro ឬក៏ 11 Pro Max នៅលើទូរស័ព្ទដៃ iPhone ធម្មតារបស់យើងអូខេអញ្ចឹងដូចអ្នកនរគ្នាបានឃើញនៅលើទូរស័ព្ទដៃរបស់ Mobile Style ហើយបាទយើងអាចធ្វើការអូស Control Center ពីខាងបាទពីខាងជ្រុងខាងលើផ្នែកខាងស្ដាំបាទដែលមានលក្ខណៈស្អាតស្អាតបែបនេះជ្រុងខាងលើបាទខាងស្វែកឆ្វេងដែលអូសមកយើងមានយើងឃើញមានជា Chester បាទ Chester របស់ទូរស័ព្ទដៃ iPhone 11 Pro ដល់ខាងនេះយើងអាចយើងមាន7ខាងនេះយើងមានកាមេរ៉ាដែលយើងអាចដំណើរការដើម្បីចូលទៅកាន់កាមេរ៉ាចូលទៅកាន់ balloon បាទយើងមានអាហ្នឹងយើងអាចចុចលើវាបាទបើក flash បាទ flash បាទចុចលើវាដើម្បីបិទបាទចុចលើវាដើម្បីបើកកាមេរ៉ាអីជាដើមអូខេហើយយើងកាមេរ៉ារបស់ 11 Pro ឬក៏ 11 Pro Max យើងអាចមាន style ដូចយើងចង់ព្រិចរួមអីយើងឃើញមានសញ្ញានៅខាងលើខ្លាញ់ហ្នឹងបាទយើងអាចចុចលើវាជាប់បន្តិចទៅវានឹងចេញសញ្ញាដូចជាណាឲ្យយើងធ្វើការពង្រីកគ្រាន់តែអូសអញ្ចឹងធ្វើការពង្រីកពង្រួមបាទទៅលើរូបភាពដែលយើងចង់ថតដូចចេញ style ដូចជា iPhone 11 Pro ឬក៏ iPhone 11 Pro Max អញ្ចឹងអូខេបាទយើងចុចលើវាមកហេបាទវាចេញជា style ដូចតាអ្នកនរគ្នាបានឃើញចឹងហើយអូខេយើងអាចចូលទៅកាន់កម្មវិធីនេះមួយនេះមួយដោយយើងបើកទៅលើវាហើយយើងគ្រាន់តែអូសពីខាងក្រោមអញ្ចឹងទៅបាទយើងបើកវាហើយវាចង់ចេញវិញគ្រាន់យើងអូសរុញឡើងលើអញ្ចឹងទៅបាទអូសរុញឡើងលើអញ្ចឹងទៅវានឹងទៅវិញលក្ខណៈដូច11 iPhone 11អញ្ចឹងហើយយើងចង់ចូលទៅកាន់ multi tasking វិញយើងគ្រាន់តែចុចអូសវាឲ្យជាប់យូរបន្តិចទៅបាទ highlight មកវានឹងចូលទៅកាន់កម្មវិធីបាទនេះថាចូលទៅកាន់ multi tasking ដែលជាកម្មវិធីដែលយើងបើកចោលនៅលើទូរស័ព្ទដៃ iPhone11 Pro 11 Pro Max អីចឹងបាទយើងអាចកាវារបស់លំដាប់3លុបចេញដូចនេះឯងអូខេអញ្ចឹងដើម្បីអាចលេង style យ៉ាងនេះបានតើអ្នកនរគ្នាប្រើប្រាស់កម្មវិធីខ្លះអូខេអញ្ចឹងមុនដំបូងអ្នកនរគ្នាចូលទៅកាន់ site នេះសម្រាប់ទូរស័ព្ទដៃ iPhone ធម្មតារបស់យើងដែលបានធ្វើការចូលប្រើហើយបន្ទាប់មកយើងធ្វើការ install នៅ tweak ចំនួន2ដើម្បីអាចឲ្យយើងដំណើរការនៅកម្មវិធីរបស់ iPhone 11 Pro 11 Pro Max ឯងបានអូខេ tweak ទី1នោះគឺយើងត្រូវតែ install នៅ tweak 1ដែលគេថា Chester i11 បាទ Chester i11 ហើយនឹង tweak មួយទៀតគឺ tweak ដែលគេដាក់ថា i camera x បាទអញ្ចឹងបើសិនដាក់ link នៅក្នុង description ដើម្បីឲ្យយើងមើលឈ្មោះហ្នឹងហើយធ្វើការ install ចូលទៅក្នុងទូរស័ព្ទដៃរបស់យើងអូខេបាទអូខេគណៈសម្រាប់ការតាមដានទស្សនាកម្មវិធីមានតែប៉ុណ្្នឹងទេគ្នាណាសូមអរគុណស្រ័យពីនេះមកបស្តាជម្រាបលាជួបគ្នាវីដេអូលើកក្រោយទៀត